បាទសួស្តីកូនកូនថ្នាក់ទី4ទាំងអស់គ្នាថ្ងៃនេះមកជួបលោកគ្រូសាស្ត្រទៀតតាក់ទងជាមួយនឹងមេរៀនរបស់យើងគឺនៅទំព័រទី48បាទហ្នឹងហើយអញ្ចឹងអឺតាក់ទងនឹងការទិញលក់ហើយនឹងប្រាក់ចំណេញអញ្ចឹងថ្ងៃនេះយើងមករកថ្លៃប្រាក់ដែលគេប្រាប់អឺតម្លៃទិញបាទគេប្រាប់តម្លៃលក់ហើយគេសួររកតម្លៃចំណេញអញ្ចឹងយើងត្រូវដឹងថាទិញអស់លុយប៉ុន្មានលក់អស់លុយបានលុយប្រមាណហើយយើងចំណេញបានប្រមាណហើយក្នុងលំហាត់នេះគឺមានឲ្យយើងរកថ្លៃចំណេញផងឲ្យយើងរកចេះរកថ្លៃលក់ផងហើយនឹងចេះរកប្រាក់ដែលយើងទិញផងអញ្ចឹងលោកគ្រូបង្រួមនៅក្នុងកន្លែងនេះបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹងគ្រូក៏តែងឧទាហរណ៍ទូចដើម្បីឲ្យយើងងាយអនុវត្តអញ្ចឹងបើសិនជាទី1បើគេរកថ្លៃអឺទិញធម្មតាយើងទិញអ្វីមួយមកលក់អញ្ចឹងគេទិញ5រៀលបាទអញ្ចឹងគេលក់វិញ7រៀលអញ្ចឹងគេចំណេញ2រៀលអញ្ចឹងបើយើងសួររកកន្លែងនេះបានន័យថា5ណោះកន្លែងនេះ5អញ្ចឹងមានតែយើងយកតម្លៃលក់ដកតម្លៃចំណេញចុះបើសិនជាគេរកតម្លៃលក់វិញគេប្រាប់ពីនេះអញ្ចឹងមិនន័យយើងយកថ្លៃទិញបូកថ្លៃចំណេញទៅឃើញថ្លៃលក់ហើយចុះបើសិនជាគេប្រាប់ថ្លៃចំណេញអញ្ចឹងមិនន័យយើងយកថ្លៃលក់ដកថ្លៃទិញទៅឃើញថ្លៃចំណេញអញ្ចឹងតាមឧទាហរណ៍នេះយើងមកធ្វើទាំងអស់គ្នាដើម្បីអឺយើងរកថាយើងប្រើវិធីអីអញ្ចឹងកន្លែងនេះគេប្រាប់ថ្លៃទិញប្រាក់ថ្លៃទិញបាទ9 89500ហើយប្រាក់ថ្លៃលក់90200ទិញ89500ណាបាទអញ្ចឹងយើងដឹងហើយបាទដើម្បីរកថ្លៃដែលចំណេញយើងយកថ្លៃលក់ដកថ្លៃទិញបាទនេះថ្លៃដើមអញ្ចឹងយើងដកមក90200បាទយើងដកនឹង89500ណោះ OK អញ្ចឹងតកតនឹងការដកនេះគឺអូនត្រូវតែចេះដកបាទបាទអញ្ចឹងយើងដកមក0 0 0 0 0 0កន្លែងនេះដកកើតអញ្ចឹងយើងខ្ចីនេះខ្ចីនេះយើងខ្ចីកន្លែង0អត់កើតទេអញ្ចឹងយើងខ្ចីមកលេខ9ហ្មងសល់8ណាអញ្ចឹងយើងលើកលេខ2ឡើងលើកលេខ2ឡើងយើងអឺយកលេខដែលយើងខ្ចីនេះយើងមកដាក់មកបាន12តែយើងម្លងឲ្យគេម្លង0ម្លង0យើងដាក់9កន្លែងនេះណាឲ្យតែយើងខ្ចីម្លង0គឺដាច់ខាតត្រូវតែដាក់9ហើយយើងដកមកកន្លែងនេះបានប៉ុន្មានអឺ12ដក5សល់7បាទកន្លែងនេះ9 9 0កន្លែងនេះ8 8 0អញ្ចឹងកន្លែងនេះចំណេញបានប៉ុន្មាន700ណា OK អញ្ចឹងយើងដាក់មកបាទបន្តទៀតនេះក៏យើងធ្វើដូចគ្នាព្រោះខថ្លៃចំណេញបាទហើយយើងយកថ្លៃលក់ដកថ្លៃទិញបាទអញ្ចឹងយើងលក់ប្រមាណ55000ណោះ55000ដកដកប្រមាណដកនឹង5 50100បាទអញ្ចឹងយើងដកមកកន្លែងនេះដកមក0កន្លែង0អញ្ចឹងកន្លែងនេះដកកើតយើងលើកឡើងលើយើងខ្ចីនេះមកសក់4បាទអញ្ចឹងកន្លែងនេះបាន10ណោះបាទ OK អញ្ចឹង10ដក1សល់9 4ដក0សល់4បាទ5ដក5 0អញ្ចឹងយើងចំណេញបាន4000ណោះបាទកន្លែងនេះយើងឃើញថាការចំណេញបាន4900បាទកន្លែងនេះក៏ដូចគ្នាបាទអញ្ចឹងយើងយកខ្ទង់នេះដកខ្ទង់នេះតែម្ដងបាទ76000 76050បាទដកជាមួយនឹង40000 48000 សំទោស49800 បាទយើងដកមកកន្លែងនេះ0កន្លែងនេះ5កន្លែងនេះលើកឡើងលើបាទយើងខ្ចីមកសល់5កន្លែងនេះដកមកសល់2កន្លែងនេះយើងខ្ចីមកសល់6បាន15 15ដក9សល់6ណោះ OK អញ្ចឹង6ដក4សល់2អញ្ចឹងកន្លែងនេះយើងឃើញហើយអឺ26250រៀល OK ណាកន្លែងនេះវិញអឺយើងគួរធ្វើដូចម្ដេចអញ្ចឹងយើងមើលមកបាទដើម្បីរកប្រាក់អឺលក់យើងគួរធ្វើបូកឬក៏ដកអញ្ចឹងមានតែប្រាក់លក់ច្រើនជាងគេអញ្ចឹងយើងយកថ្លៃទិញបូកនឹងថ្លៃចំណេញឃើញថ្លៃលក់ហើយឃើញទេបាទអញ្ចឹងយើងយកថ្លៃទិញបាទទិញប្រមាណ62500យើងបូកជាមួយនឹង9000ណោះបាទអញ្ចឹងយើងបូកមក0 0 5កន្លែងនេះ11បូក1ត្រាទុក1ស្មើ7អញ្ចឹងយើងបាន71500បាទបាទចុះកន្លែងនេះវិញយើងគួរធ្វើដូចម្ដេចបូកឬក៏ដកឃើញទេអញ្ចឹងបើសិនជាយើងមានឧទាហរណ៍នេះយើងធ្វើយ៉ាងងាយអញ្ចឹងយើងត្រូវបាទយើងរកកន្លែងនេះបានន័យថាយើងយកលេខកដាលនេះដកលេខចុងបាទអញ្ចឹងយើងយកលេខនេះដកលេខនេះតែម្ដងបាទអញ្ចឹង100000បាទដកជាមួយនឹង9000អញ្ចឹងយើងដកត្រូវខ្ទង់ណា0 0បាទ0កន្លែងនេះ OK អញ្ចឹងយើងអឺរាយពីរាយមួយមុនអញ្ចឹងយើងស្រួលដក0ដកមក0 0កន្លែងនេះអឺយើងខ្ចីពីនេះមកបាទខ្ចីមកយើងបានអឺ10អញ្ចឹងយើងដោយលោកគ្រូថាអញ្ចឹងពេលដែលយើងខ្ចីម្ដង0នេះបាទពេលដែលយើងខ្ចីម្ដង0កន្លែងនេះកលឹះមួយដែរគឺយើងដាក់9ឲ្យតែយើងខ្ចីម្ដង0អញ្ចឹងអឺយើងដាក់លើ0ហ្នឹង9អញ្ចឹងយើងដកមកកន្លែងនេះសល់1កន្លែងនេះ9ទុំលាក់អញ្ចឹងយើងឃើញ91000អញ្ចឹងថ្លៃអឺទិញរបស់យើងគឺ91000ណា OK អញ្ចឹងលោកគ្រូមានប៉ុណ្ណឹងសម្រាប់អឺវីដេអូមួយនេះហើយលោកគ្រូចង់តែប្រាប់អូនថាយើងត្រូវចេះតែងឧទាហរណ៍ពីលេខទូចនេះឲ្យដឹងថាតើយើងគួរធ្វើបូកឬក៏ធ្វើដកអញ្ចឹងលោកគ្រូអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយបើសិនជាពេញចិត្តវីដេអូអូន Subscribe មកនឹងបានវីដេអូថ្មីថ្មីកន្លឹះថ្មីថ្មីបាទអរគុណច្រើន។